ជាដំបូងសូមស្វាគមន៍បងគ្រូក្រហមគុណខ្មែរមកទីក្លាគុណខ្មែរដើមតាសេនទ្រីគុណខ្មែរបងសង្ឃឹមជួបតបងទៅមានកិលាកោបកុភីមកពីប្រទេសឡាវកាន់សាប្រាកាយទងបាទប្រធានជនជាទីមេត្រីអ្វីដែលបងប្អូនទាំងរងចាំបានជឿចូលមកដល់ហើយបាទសម្រាប់ការប្រកួតគូមិត្តភាពអន្តរជាតិបាទគុណខ្មែរបាទជាមួយនឹងកីឡាករមកពីប្រទេសឡាវបាទបងប្អូនក្រុមហ៊ុនបាទគឺសេនត្រីគុណខ្មែរបាទបងប្អូនខៀវមកពីប្រទេសឡាវបាទគឺកាត់សាក់បាក់ប្រកាយថងបាទលើប្រភេទតែមុន57គីឡូក្រាមប្រធានជនជាទីមេត្រីសម្រាប់ការប្រកួតគូមិត្តភាពអន្តរជាតិដល់លើលោកអាចារ្យក្រាលសេនប៊ុនទេជាបងប្អូនក្រហមបពិសោធន៍47ដងគ្នា39ចៃ6សមា2នៅព្រោះគូប្រធានឲ្យសន្លប់របស់បងការប្រកួតចំនួន21ដងបងមិនខ្លាំងគុណខ្មែរដូនតាដែលមានគ្រូខាងគ្រូតូចសំខាន់ដែលគូលីគីរឺស្រីនេះញ៉ាដែលឲ្យបងសាតដល់បងគ្រូក្រហមគុណខ្មែរសេនត្រីគុណខ្មែរក្រៃដៃគ្រូគេទៅបងគ្រូគៀវបពិសោធន៍46ដងឈ្នះសាកដងចាញ់3ស្មើ3តែព្រមគូប្រកួតឲ្យសន្លប់របស់បងការប្រកួតចំនួន9ដងលោកស្រីនៅនេះយ៉ាចារមកសន្តដល់បងគ្រូខៀវមកពីប្រទេសឡាវកាន់សាត្រប្រកាយធំបាទបិសោបាទប្រហាក់ប្រហែលគ្នាតែម្ដងបាទសេនត្រីលើតែម្ដងបាទ47ទល់46ព្រមទៅពីអន្តរជាតិបាទប្រកួតតែ3ទឹកតែប៉ុណ្ណោះបាទមើលកាយសម្បទារបស់បងប្អូនបងប្អូនបាទប្រហាក់ប្រហែលគ្នាល្អណាស់បាទបាទតែលក្ខណៈគុណខ្មែរគូពិសេសទី4ណាសម្រាប់គូមិត្តភាពអន្តរជាតិកម្ពុជាប៉ះជាមួយនឹងឡាវហើយមនុស្សនោះដែរគឺជាការគ្រប់គ្រងជាពិសេស
ពីសំណាក់ឯកឧត្តមបាសុធាស្វាមីលោកជំទាវអង្គការជុំមានអគ្គនាយកការនៃក្រុមហ៊ុនថងគ្រុបនិងប្រកលប្រវត្តិជូនក្លាកូនទី2បើសិនជាក្នុងលក្ខខណ្ឌប្រដូកគូប្រកួតឬក៏បង្កឲ្យមានស្នាមបែកដោយកែកដោយបែកតាមវិស័យនោះនឹងទទួលបានប្រាក់ចំនួន40ម៉ឺនរៀលកេរីជាការពិសេសសម្រាប់ក្លាកូនទី2ស្ដាប់បទវិធានការប្រកួតប្រដាល់គុនខ្មែរពីលោកកញ្ញាកតាសេពុនធីបាទប្រធានជនជាទីមេត្រីបានសម្រាប់ការប្រកួតគូមិត្តភាពអន្តរជាតិបាទចុះតាមបសុនជាបាទសេត្រីក្បែរបាទគូប្រកួតឲ្យសន្លប់ប្រកួតបាទឬក៏វាយបាទកីឡាករបង្គោលខៀវបាទឲ្យបែកបាទគឺទទួលបានប្រាក់រង្វាន់មកបន្ថែមពីអៃរ៉ាបាសុធាបាទចំនួន40ពាន់រៀលបងប្អូនបាទមិត្តភាពហ្វាយគូទី4នៃគូមិត្តភាពអន្តរជាតិកម្ពុជាឡាវទៅទី1រាងពួនបាទទី1គូមិត្តភាពអន្តរជាតិទី1បាទតំគូទី2ក្រុមការងារគុកខ្មែរបាននឹងក្រែងឆ្វាយអពុកឡណារបស់គូនេះបាទប៉ិតគ្នាអស់មែនតើយកឡើងជើងក្រោមទស្សនាសរពីសេត្រីគុកខ្មែរតោះវិញទៅក្រោយពីជើងតាមវិញសរពីខាងក្រោមទៅឆ្វេងបោះកែកសរមកពីសេត្រីគុកខ្មែរទស្សនាពីសេត្រីគុកខ្មែរយកឡើងតាមមកដល់ទូចូលទៅឆ្វេងពីសេត្រីគុកខ្មែរទៅឆ្វេងថែមទៀតបាទចូលមកនេះផងពេញពេញទាំងនោះវិញសរពីខាងក្រោមអាវុធជួយនឹងគ្នាគូនេះបាទអាវុធឆ្វេងយ៉ាស្តាំទៅឆ្វេងពីសេត្រីគុកខ្មែរទៅថែមទៀតបាទចូលបាំងលើដៃបាំងបាទឆ្វេងកាច់ផាត់បាទពីសេត្រីគុកខ្មែរក្នុងបងប្រចាំស្តាំទៅឆ្វេងទូចូលទៀតទៅឆ្វេងគុកខ្មែរទៅឆ្វេងថែមទៀតវិញសតបាទបើជើងពីកន្លងកន្លោហើយបាទសម្រាប់ការពីបន្តិចក៏មកអាយស្រ័យវាយជាបន្តទស្សនាពីសេត្រីគុកខ្មែរចូលជើងណាចូលតិចៗពីខាងខាងបាទឆ្វេងស្ដាំទៅឆ្វេងសបាទលឿនលឿនពីសេត្រីគុកខ្មែរចូលតិចៗទៅតិចៗយ៉ាទៅឆ្វេងចាប់ជើងបាទបលែងទៅវិញពីសេត្រីគុកខ្មែរអាកោឡាវឈាមណាចូលស្ដាំទៅឆ្វេងពីសេត្រីគុកខ្មែរទៅឆ្វេងចូលគាត់លើអាកោឡាទៅតែឈាមណាចូលតិចៗបោះស្ដាំទៅឆ្វេងពីសេត្រីគុកស្ដាំថែមមួយទៀតបាទបុនជើងចិត្តគ្រប់មុខតរងយ៉ាក់ក្រោមគាត់លើដល់ឆ្វេងសងបុនជើងណាចូលគាត់ឆ្វេងពីសេត្រីគុកខ្មែរបាទអូឡាវបាទលើដៃបាល់ចន្លោះស្ដាំខាងក្រោមគាត់ឆ្វេងបាទចូលបាទខាងក្រោមទៀតតាំងកាប់គល់រំជួយមេគាត់ឆ្វេងសងពីខាងក្រោមឡើងវិញស្ដាំបាទបាទតាមដៃវិញម្ដងគាត់បញ្ច្រាស់បាទគាត់បញ្ច្រាស់ដល់ចូលគាត់ឆ្វេងពីដើមបោះកែពីសេត្រីចាំរៀនបាក់កាច់ត្រង់នេះបែបមកគុកឆ្វេងស្រាសាទេលោកបញ្ញាកាសេពុទ្ធេញ៉ែញ៉ែវាយជាបន្តទៀតទុកឆ្វេងពីសេត្រីទុកខាងក្រោមមកឆាយមកខាងលើមួយទៀតឡើងពីប្រាក់ទៅម្ដងចាក់ស្ដាំពីសេត្រីគុកមកមកទៀតចូលស្ដាំពីក្រោមក៏ឡើងដល់សេត្រីស្ទូចូលតិចតិចទូចូលតិចទូចូលបាត់កាច់ឆ្វេងឯឆ្វេងអេល្បេះបាទនឹងប្រាក់រង្វាន់មួយកាយនេះបាក់បែកបាក់40ពាន់រៀលបាទថែមមួយជើងឆ្វេងទៀតដល់ចូលបោះស្ដាំពីសេត្រីគុកខ្មែរទៀតយកកាត់រំដល់ថែមចុះទៅទី1
ជាថ្មីម្ដងទៀតឱកាសកាន់តែពិសេសសម្រាប់កីឡាករទាំងពីរគូតាមម៉ាឌ្រីដហ្វាយគូនេះបុតដែលគុំមិត្តភាពអន្តរជាតិសម្រាប់កម្ពុជាឡាអូទឹកស៊ីរីរ៉ាគូសម្រាប់ទាំងនេះសេត្រីណាជាបុតកីឡាករគុំហងសេត្រីអសន្ធីទទួលបានជ័យជម្នះឬក៏បានអាចារ្យដែរនឹងទទួលបានអង្គពីអារ៉ាបាសធីស្វាមីលោកជំទាវអ្នកជួបពីអ្នកនេះកាន់ក្នុងហានរុកជំនឿ80លានរៀលអោបាទមិនមែនហើយណាសេចក្ដីគំរូបាទចំពោះសេត្រីកន្លងសេត្រីបាទតាមរង្វាន់សម្រាប់សេត្រីគុំខ្មែរបាទនេះឡើងបន្តទៀតហើយ80លានរៀលបាទជំនួសគុំទទួលឲ្យសម្បត្តិក្នុងទឹកទី2នេះបាទសម្រាប់ក្បុងតរងចាំកន្លងក្បុងក្រុមសេត្រីហើយបាទឲ្យចូលបាទបាត់ជួយពីសេត្រីគុំខ្មែរបាទចូលវិញលេខអនយ៉ាងតាមបាត់គុំបាទកណ្ដាលផ្លូវរបស់ការប្រកួតទឹកទី2ហើយចូលដល់ឆ្វេងគូសេវថេបានដាក់ឲ្យបាយបាយតែ3ទឹកទេអត់ស្គមច្រើនចូលបានទឹកឆ្វេងរបស់សេត្រីឲ្យឆ្វេងទឹកខនថតវិញគុំចូលឆ្វេងរបស់សេត្រីគុំខ្មែរហ៊ឺឆ្វេងព្រឹងស្រាប់គាត់ទឹកទឹកឆ្វេងយ៉ាប់យ៉ាប់ឆ្វេងសុំចាប់ជើងវិញបានទៅលោកគឺបាទបួនចេញគុំចូលរបស់ជគុំពីសេត្រីគុំខ្មែរចាំតែកែកោតាចោតិចតិចតាចោតិចបកកែស្នាមពីសេត្រីគុំខ្មែររាល់ជួយពីកម្លាំងកម្លាំងបាក់ចោយ៉ាប់តែតិចទៅមកទៅច្រាក់នេះគាត់មកច្រាក់នេះបន្តខ្វះចំមកដល់ការពារកីឡាករណាទៅហើយបាទកាន់សាក់បាទប្រកាយខោអរលោកបញ្ញាក្តាំងពុំតាជួយបាទសម្រួលរួចទៅកន្លែងណាឲ្យទឹកបាទចាក់ទឹកបន្ថែមសម្រាប់ទឹកទី2ឱកាសរបស់សេត្រីនៅតែមានណាប្រាក់រង្វាន់ពីអាដាមបាសធានៅតែរងចាំអូនបើសិនគេធ្វើបានឥឡូវនេះឡើងដល់80រៀលហើយបងអានេះរូបភាពបាទបញ្ជាក់ឡើងវិញម្លាយគាត់ខិតច្រាស់គ្នាមិនបាច់នេះបាទចូលកង់បាទគូតខានយូបាទឈានចូលដល់ទឹកទី2ហើយចូលមកដល់ស្ដាប់គាត់កែស្ដាប់គាត់ធ្វើពីសេនីគួយបានដល់ឆ្វេងសំត្រាក៏ដល់គាត់ធ្វើចាប់ជើងបាទតោះទៅវិញទៅគុំសំតូនទៅគុំអឺជ្រៀតចោលលោកអាចារ្យបានយើអាយើយកបាយជាបន្តបាយជាបន្តណាចូលដល់ស្ដាប់គាត់ឆ្វេងចាប់ជើងបាទគាត់ឆ្វេងសំពីឡាក៏ឡើគុំចូលពីសេនីគុំខ្មែរអ្នកស្ដាប់ទៅចូលមកប្រុងបៃកែងបាទលោបៃកែងដល់ដាក់ទុកសិនទូចូលទៅបៃពីក្រាំកឡោទៅឆ្វេងពីសេនីដល់ឆ្វេងសំពីក្រាំកឡោដាក់ទុកស្ដាំដាក់ទុកស្ដាំឆ្វេងស្ដាំប្រព័ន្ធទៅខាងក្រោមក្រាំកឡោអាចទៅទីដល់ឆ្វេងពីសេនីតាមទៅបៃទៅឆ្វេងដល់ឆ្វេងពីក្រាំកឡោឆ្វេងសំពីសេនីមួយខ្វែដល់ទៅទឹកទៅឆ្វេងចាប់ចោលរៀបកបោះតកុងបាទគុំពីសេត្រីបាត់មូលយ៉ាងតានេះលោកកញ្ញាក្រាប់បាយសិនវិញទីចុងក្រោយហើយចូលមកតិចតិចពីក្លាក់ដល់ទាត់តាមពីសេត្រីពីមកបាទចាប់ទៅទី2ដែរបាទសេត្រីអរនេះបន្តទៅបាទគេខ្វាយគូទី4ដែលគេគុំមិត្តភាពអន្តរជាតិកម្ពុជាឡាវទឹកទី3ទឹកទី4 5 0ទឹកទី3នេះទទួលរង្វាន់ពីអរបាសធានៅតែទទួលរង្វាន់ជំនួយប្រចាំឆ្នាំសម្រាប់កីឡាករមកក្នុងក្រុម
នេះជាជាតិកម្ពុជាបាទរដ្ឋជនហ៊ឺបាទបាត្រិកជាចំណងទឹកទីមួយហើយបាទសេនត្រីគុណខ្មែរឱកាសរបស់បានប្រាក់រង្វាន់ពីឯកឧត្តមបាទស្ថានបាននៅតែមានសិទ្ធិចូលបាទដៃគូឲ្យសន្លប់ហ៊ឺបាទនេះស្នាប់បែកចូលមកថាក៏ឡើងជាជោគដល់ស្ដាប់បាទប្រទឹកពីសេនត្រីតជួយចាក់ជួយបានឆ្វេងសូនវិញបិញទឹកចាយទូលជគុំទឹកចំក្រោយស្ដាប់តែទឹកនេះទូចោលហាក់តាំងជាកែជាកែចាក់ទប់ពីកន្លងក៏ឡើងហើយឆ្វេងអត់មានបញ្ហាទេអាយ៉ាអកាលមកសេនត្រីគុំក្បែរដល់ចូលតាំងឆ្វេងខែចាក់តាំងឆ្វេងមកបុលទឹកចូលមកពីកន្លងក៏ឡើងចូលមកពីសេនត្រីទូលជគុំឆ្វេងដល់ចូលមកបាញ់យ៉ាងពីលំអញ្ញាកណ្ដាលអាចោតតែពីសេនត្រីគុំក្បែរជាស្ដាប់ចាក់តាំងដល់ឆ្វេងខែស្ដាប់គាត់ទឹកក្រៅយ៉ាងឆ្វេងគុំពីកន្លងក៏ឡើងអរគុណដល់អ្នកបងប្អូនដែលបានមកដល់ក្រោយ4 5 6 7 8 9 10 11 12 13 14 15អរគុណសាទរក្លាកូបាទអរគុណដល់លោកនេះជាការជួយធ្វើបានហើយយើងចាំមើលផ្ទៀងរបស់អ្នកនេះណាតតាយ៉ាងណាចាំមើលផ្ទៀងរបស់អ្នកនេះកាប់ជីជាបាទតាំងពីទឹកទី1ទឹកទី2បងតាក់ទី3ជិតទឹកចំក្រោយបាទសេនត្រីគុណខ្មែរបានមកឲ្យចាក់ពន់ទេបាទតាក់ទី3នេះបាទទៅតែរកឃើញចំណុចខ្សោយរបស់កាលកន្លងបាទគឺពូនទឹកខាងក្រោយបាទសេនត្រីបោះជើងទៅបាទត្រង់នេះបាទជួយបាទគឺវាយពោះខាងក្រោយទៅវិញបាទរមូរប្រចាំងរបស់ខាងលើទៀតបាទតាក់នេះជួយតាំងពេញបាទហើយកាលកន្លងចាក់តើមកហើយតការៈបាទអ៊ីលបន្តិចតោបន្តិចតោបាទកាប់ចុកអាបដៃដំបូងនោះទេបាទបាទបដៃមកឆ្អិតតែម្ដងបាទធ្វើឲ្យខ្លាំងក៏ឡៅបាទមិនចេញងើបទេបាទរាប់ដល់10បាទតារាបោះសាទរដល់សេត្រីគុណខ្មែរមួយបាទបាទហើយអរបោះសាទរដល់សេត្រីគុណខ្មែរដែរបាទដល់មិនឲ្យឱកាសបានទូបានប្រាក់រង្វាន់បាទពីអៃរ៉ងបោះសាធិបាទចុះប្រឡងផាត់បាទគឺជាយើងទៅទឹក1ទឹក2ដល់ទឹក3គឺគាត់ធ្វើបានសម្រាប់កែបានជាបន្តបាទជួយទៅខាងគណៈកម្មការធ្វើការប្រកាសលទ្ធផលជាផ្លូវការបាទបាទសូមអរគុណកីឡាករបង្គោលក្រហមសេត្រីគុណខ្មែរមកពីបណ្ដារីជាតិនៃចក្រភពទទួលបានជ័យជំនះអរគុណបាទសេត្រីគុណខ្មែរចូលរួមបបសាទរអលេនីសំជិងលកសេត្រីទទួលប្រាក់រង្វាន់ពីអានអបាសធិស្វាមីលោកជឿទីអង្គាជុំមានដែលជាអគ្គនាយកនៃក្រុមហ៊ុនថោនគ្រុបបាទទទួលប្រាក់រង្វាន់